ចាសសូមស្វាគមន៍បងប្អូនទាំងអស់គ្នាមកកាន់ Channel ឯងសុខនេះឥឡូវនេះកំពុងតែគូនឹងឆ្លាក់ទេពមច្ឆានិងហនុមានណាបងប្អូនណាចាហើយនឹងមហាលម្អិលចាហើយបង្ហាញអំពីការគូឥឡូវនេះកំពុងតែញាប់ដៃណាខាងគូនឹងចាគូសម្រាប់ឆ្លាក់អញ្ចឹងបងប្អូនណាចាឥឡូវចូលដល់យើងគូជាឌីសព្រៀងហើយចាព្រៀងហើយក៏បានបន្តិចទៀតហ្នឹងគឺគូហ្វឺតចាឥឡូវចូលដល់ឆ្លាក់បានប៉ុណ្នេះហើយណាបងប្អូនណាចាឥឡូវកំពុងតែលម្អិតមើលឡើងវិញចាដើម្បីឆ្លាក់រូបទាំងអស់ហ្នឹងចាបន្តិចទៀតនឹងរួចហើយណាបងប្អូនចាហើយសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានមើលវីដេអូសូមជួយ Subscribe ហើយនឹង Like Comment ណាបងប្អូនណាចានេះជាការឡើងគ្រឿងអញ្ចឹងបងប្អូនចាកំពុងតែឡើងគ្រឿងមហាលម្អិលចានេះជារូបមហាលម្អិលបងប្អូនណាចាឈើហ្នឹងគឺឈើធ្នង់អញ្ចឹងបងប្អូនចានេះគឺឈើធ្នង់ចាហើយក៏សូមអរគុណបងប្អូនទាំងអស់គ្នាមកកាន់ Channel អេងសុកឌីចានឹងមានវីដេអូថ្មីជាបន្តទៀតសម្រាប់បងប្អូនចូលមកអំពីចម្លាក់អញ្ចឹងបងប្អូនណាចាចម្លាក់បុរាណនេះគេហៅថារូបបុរាណចាហើយក៏មានស្លឹកឈូកស្លឹកផ្លែឈូកចាហើយនឹងលាយឡំជាមួយនឹងក្បាច់ភ្ញីចាខាងនេះគឺវងស្វាហើយនឹងសត្វកប្រុកចានេះគឺមានត្រីចាមានត្រីស្រះឈូកអញ្ចឹងតែអានេះទឹកគឺជាទឹកចាហើយមានបន្តទៀតអញ្ចឹងបងប្អូនណាចាមានក្បាច់ភ្ញីហើយនឹងដើមឈើចាសត្វស្លាបអញ្ចឹងទៅចាហើយក៏អរគុណបងប្អូនដែលបានជួលចូលមកហើយនឹងអ្នកគ្រប់គ្រងទាំងអស់ចាអរគុណសម្រាប់ការចូលមើលបងប្អូនទាំងអស់គ្នាចានេះគឺជាពេលយប់ហើយណាបងប្អូនចាកំពុងឆ្លាក់នៅពេលយប់ចាហើយមិនមានពូលភ្លើងដាក់ឈើទេណាបងប្អូនចាឯនេះគឺជាសត្វស្វាកំពុងកាន់ផ្លែឈើចាហើយមានដើមឈើសត្វកំប្រុកចាហើយស្លឹកឈើនេះចានេះគឺជាទេពមច្ឆានិងហនុមានចាទេពមច្ឆាហនុមានណាបងប្អូនចាប្រភេទឈើធ្នង់ចាចាំងភ្លើងមកតិចចឹងណាបងប្អូនណាចាហើយក៏សូមអរគុណសម្រាប់ការចូលមកវីដេអូសង្ឃឹមថាបងប្អូនពេញចិត្តហើយនឹងជួយគាំទ្រអរគុណ